miền pu mà nè nó có chỉ nè lụa bạc nè còn miền tây rồi nhá còn miền lụa bằng bạc bỏ quạt nó hay còn lụa nơi các bài xà là nhá hay còn sông chờ lời tè kia nó còn cả lụa hay còn lụa đại mền tèn nè mà nước nhâm món chua ro thế này vậy tới cái con cạp lôi đây mà đó để sao ấy cái tinh chớn mền tèn hay còn miền ấy thay chua gọ miến là sao còn lụa tam chạm lời sông kia thế thay tập thay lương ấy gọ miến đấyอย่างไรchẳng có cứ chừng đánh cho ra này đấy cài một tiết nơi pe muối nhôm từ hồ cọt nghĩa vậy tới con lụa nó nắng vài triệu buôn phèm cho năm hai đã hay nhưng vào trong bị chẹt lại nó còn lụa nó buôn phèm cho năm làm miên môi miên ấy hai rồi mình tái đó pe môi nhôm khan tinh quạt mà dệt thông đá này pe để nhôm từ hồ quạt sản đặc ruột chiết trong tinh bằng nhằm dẫn tới bây từ đó hồ quạt khởi này ai xưa nom kê xem là top tinh nhà cả lại và nơi kia nó vào cây tha kia mình đang gặp quạt tên nào tên ấy phù hộ lại khởi chẳng hết nèហើយក្រោយមកប្រហែលជា2 3ឆ្នាំក្រោយមកទៀតហ្នឹងពេលដែលខ្ញុំជិះតាមផ្លូវទេខ្ញុំក៏ប្រទះឃើញគាត់ហ្នឹងហួយទេលក់ហ្នឹងហើយនៅម្ដុំផ្សារអញ្ចឹងណាហើយក៏បានឈប់ទិញតុកគាត់អីចឹងទៅហើយសួរនាំគាត់ខ្លះអីចឹងទៅអូថាអូពូមិនអីលក់ឥឡូវដូចហើយអីបានឈប់លក់អញ្ចឹងរពូឯងរអត់ដែរឃើញអញ្ចឹងណាហើយសួរនាំគាត់អញ្ចឹងទៅគាត់ប្រាប់ថាអូគេនឹងគេឈប់ឲ្យលក់តាមចាមផ្លូវគេដេញគាត់ដេញអីអញ្ចឹងទៅហើយឥឡូវគាត់ដឹងថាលក់នៅកន្លែងណាគេជប់ឲ្យលក់អីចឹងទៅហើយគាត់បាត់មួយបាត់អីអស់អញ្ចឹងណាហ្នឹងហើយគាត់ថាអូលក់ឡើងសឹកដាច់ហើយឥឡូវហ្នឹងហ្នឹងហើយកន្លែងហ្នឹងដែលខ្ញុំចង់លើកឡើងហ្នឹងព្រោះសារតែនេះក៏ជាបញ្ហាមួយដែលម្ចាស់អាជីវកម្មជាច្រើនគាត់កំពុងតែជួបប្រទះដូចគ្នាដែរនៅពេលដែលយើងលក់ដាច់នៅតំបន់ណាមួយអញ្ចឹងណាយើងតែគិតថាយើងចាំបាច់ទៅចំណាយលុយទៅជួលកន្លែងជួលអីទៅអីណាចាប់ដើមសំលុយហើយយកលុយសំរបស់យើងទៅទិញកន្លែងនៅចិត្តនឹងឬក៏អីចឹងទៅអីអូខេដោយសារតែយើងគិតថាយើងលក់នៅនឹង free អូខេលឿនលក់តាមចាំផ្លូវយ៉ាងច្រើនបងលុយគេតិចតួចឬក៏យើងគិតថាអូកន្លែងហ្នឹងគឺកន្លែងហូរលុយរបស់យើងហើយហ្នឹងហើយអញ្ចឹងយើងក៏អត់គិតថាយើងគួរតែចំណាយលុយទៅធ្វើអីផ្សេងទៀតទេតែបញ្ហាគឺថាតំបន់បណ្ដោះអាសន្នណាជាទូទៅវាអត់ស្ថិតនៅក្នុងការគ្រប់គ្រងរបស់យើងទេហ៎ថ្ងៃនេះយើងអាចលក់បានថ្ងៃក្រោយគឺជប់ឲ្យយើងលក់យើងធ្វើម៉េចយើងអត់មានជំរឿទេត្រូវហើយហើយករណីហ្នឹងគឺកើតឡើងច្រើនមែនតើនៅតំបន់ជាច្រើនដូចគ្នាដែរដោយសារតែយើងអត់ដែលបានគិតគូរអំពីអនាគតយើងអត់ដែលបានគិតគូរថាយើងត្រូវធ្វើម៉េចអូខេដើម្បីរក្សាអតិថិជនដើម្បីរក្សាទិសដៅតំបន់ដែលយើងត្រូវលក់អីផ្សេងៗអញ្ចឹងណាហ្នឹងហើយអញ្ចឹងដូចរឿងដែលខ្ញុំបានលើកឡើងមិញហ្នឹងអញ្ចឹងតាក់ទងជាមួយនឹងពូលក់ប្រហិតណាហ្នឹងហើយហើយរឿងនេះគឺជាហានិភ័យមួយដ៏ធំមែនតើដែលបងប្អូនគួរតែកុំមើលរំលងពេលដែលអាជីវកម្មយើងលក់ដាច់កុំគិតតែរឿងការរកប្រាក់ចំណូលប្រចាំថ្ងៃគួរតែចាប់ដើមគិតអំពីការកសាងអាជីវកម្មដែលមានស្ថិរភាពរយៈពេលវែងព្រោះការដែលយើងលក់ដាច់ថ្ងៃនេះមិនមែនបានន័យថាអាជីវកម្មរបស់យើងមានស្ថិរភាពទេអាជីវកម្មមួយដែលរឹងមាំគឺជាការដែលយើងអាចបំលែងប្រាក់ចំណូលរបស់យើងនេះប្រចាំថ្ងៃរបស់យើងនៅថ្ងៃហ្នឹងឲ្យទៅជាសុវត្ថិភាពនិងស្ថិរភាពសម្រាប់អាជីវកម្មរបស់យើងនៅថ្ងៃស្អែកអញ្ចឹងសម្រាប់បងប្អូនអាជីវកម្មអូខេដែលកំពុងតែនៅក្នុងកលៈទេសៈដែលខ្ញុំបានលើកឡើងមិញហ្នឹងអញ្ចឹងណាខ្ញុំមានរឿង3ដែលចង់ឲ្យបងប្អូនយកទៅពិចារណាទី1តើយើងអាចប្រើប្រាស់ប្រាក់សន្សំរបស់យើងនេះដើម្បីធានាអំពីទីតាំងអូខេដែលអាចធ្វើអាជីវកម្មរបស់យើងមានសុវត្ថិភាពសម្រាប់ថ្ងៃមុខអត់ទី2តើយើងអាចជួលទីតាំងដែលនៅក្បែរនោះដែរអត់ទី3តើយើងអាចធ្វើម៉េចដើម្បីរក្សាទំនាក់ទំនងជាមួយនឹងអតិថិជនរបស់យើងតាមរយៈអនឡាញបានឧទាហរណ៍ដូចជាយើងមានជា Telegram ដើម្បីឲ្យគាត់ស្គាល់ឬក៏យើងមានជា Facebook ឈ្មោះអាជីវកម្មរបស់យើងឲ្យគាត់ដឹងអញ្ចឹងពេលដែលយើងមានការផ្លាស់ប្ដូរអីយ៉ាងហោចណាស់ក៏យើងមានកន្លែងទាំងអស់ហ្នឹងក្នុងការដែលយើងអាចប្រាប់ព័ត៌មានទៅកាន់ពួកគាត់ដូចគ្នាដែរហើយចំណុចទី3នេះគឺជារឿងសំខាន់មែនទែនហ្មងសម្រាប់បងប្អូនដែលធ្វើអាជីវកម្មហ្នឹងហើយព្រោះពេលទាំងអស់គ្នាមានតំណែងជាមួយអតិថិជនអញ្ចឹងទោះបីជាទាំងអស់គ្នាផ្លាស់ប្ដូរទីតាំងយ៉ាងណាក៏ដោយគេមានរឿងអីយ៉ាងណាក៏ដោយយ៉ាងហោចណាស់ក៏បងប្អូនអូខេមានកន្លែងដែលបងប្អូនអាចប្រាប់ទៅពួកគាត់បានដូចគ្នាដែរអញ្ចឹងពួកគាត់មានការងាយស្រួលក្នុងការរកអូខេមួយទាំងអស់គ្នាអាចដឹងថាទាំងអស់គ្នានៅកន្លែងណាអូខេកន្លែងហ្នឹងដែលជាកន្លែងដែលយើងអាចធានាអំពីសុវត្ថិភាពរបស់អាជីវកម្មរបស់យើងអូខេកុំឲ្យដូចករណីដែលខ្ញុំបានលើកឡើងមិញហ្នឹងអញ្ចឹងណាពេលដែលគេជប់ឲ្យយើងលក់អូខេកន្លែងបដោះសល់មួយហ្នឹងគឺយើងបាត់មួយតែម្ដងអូខេពេលខ្លះទោះបីជាគេទុករយៈពេលយើងរយៈពេលប៉ុណ្ណាក៏ដោយអូខេ2ខែ3ខែឲ្យយើងដាក់អាប៉ាណូហ្នឹងណាពេលខ្លះអតិថិជនរបស់យើងដូចខ្ញុំនិយាយអញ្ចឹងពេលខ្លះគាត់ខានទិញយើងដល់ទៅ2 3ខែពេលគាត់មករកលេងឃើញអញ្ចឹងណាអញ្ចឹងវាអត់មានវិធីសាស្ត្រណាដែលល្អជាងតាមប្រព័ន្ធ digital នោះទេអញ្ចឹងការដែលយើងអាចប្រមូលបណ្ដាញទំនាក់ទំនងរបស់យើងជាមួយនឹងមួយរបស់យើងទៅកាន់ប្រព័ន្ធ digital គឺជាកន្លែងមួយដែលអាចធានាសុវត្ថិភាពសម្រាប់អាជីវកម្មរបស់យើងនៅក្នុងរយៈពេលមួយវែងដូចគ្នាដែរអញ្ចឹងវីដេអូមួយនេះគឺដូចជាការដាស់តឿនទៅកាន់បងប្អូនម្ចាស់អាជីវកម្មណាកុំឲ្យភ្លេចខ្លួនថាការដែលយើងលក់ដាច់នៅថ្ងៃនេះគឺជាសញ្ញាល្អប៉ុន្តែគឺមើលដែរថាតើអាជីវកម្មរបស់យើងគឺកំពុងតែស្ថិតនៅក
កន្លែងដែលមានស្ថិរភាពរយៈពេលវែងហើយគេកំពុងតែនៅចំណុចមួយដែលមានសុវត្ថិភាពហើយឬនៅអូខេដូចខ្ញុំបានលើកឡើងមិញហ្នឹងអញ្ចឹងបើសិនជាយើងកំពុងតែនៅតំបន់ដែលបណ្ដោះអាសន្នឬក៏យើងលក់តាមចាមផ្លូវអូខេខ្ញុំឃើញថាបងប្អូនខ្មែររបស់យើងច្រើនមែនទែនគឺកំពុងតែជួបនៅករណីមួយហ្នឹងអញ្ចឹងបងប្អូនគួរតែចាប់ផ្ដើមគិតអូខេពិចារណាបានច្បាស់លាស់មែនទែនជាពិសេសគឺការគិតគូរអំពីអនាគតណាព្រោះជាធម្មតាឯងអូខេប្រទេសណាក៏ដូចប្រទេសណាដែរអូខេគឺយើងចាប់ផ្ដើមមានសម្ដាប់ធ្នាប់ល្អប្រសើរជាងមុនអញ្ចឹងក៏វានឹងទៅប៉ះពាល់ទៅដល់បងប្អូនដែលកំពុងតែធ្វើអាជីវកម្មតាមដងផ្លូវដូចគ្នាដែរអញ្ចឹងអាចនឹងពិចារណាថាតើយើងត្រូវតែធ្វើវិធីសាស្ត្របែបណារៀបចំខ្លួនបែបណាដើម្បីត្រៀមខ្លួនសម្រាប់ថ្ងៃមុខដូចគ្នាដែរ